និយាយពិតធ្វើពិតលោកអុកញ៉ាយឹមតាស្រង់និងលោកជំទាវលីញូរីលេងមួយក្បាច់នេះដាក់បៃបៃឌីឥឡូវលុយ10000ដុល្លារចូលកងបាតគ្រប់គ្នាឃើញហើយភ្ញាក់ព្រឹតដូចគេចាប់កន្ត្រាក់ខណៈសម័យខ្លួននៅក្រៅប្រទេសដោយតាមការសន្យាកាលពីម៉ោង12រំលងអាត្រាតពេលនេះថវិកា10000ដុល្លាររបស់លោកអុកញ៉ាយឹមតាស្រង់និងលោកជំទាវលីញូរីហៅម៉ាក់អ៊ីអ៊ីអគ្គនាយកអគ្គនាយិកាក្រុមហ៊ុន EEW9 បានហោះចូលក្នុងកង់ប៉ៃប៉ៃឌីហើយខណៈស្មីខ្លួននៅក្រៅប្រទេសនៅឡើយ លាក់ស៊ីឲ្យជាប់ចូល3ទៅ4ឆ្នាំហើយណាបងប្រើអីក៏អត់ត្រូវដែរខ្ញុំប្រើអីអត់ត្រូវផងតែដល់ពេលខ្ញុំប្រើ foam នេះខ្ញុំមានអារម្មណ៍មួយថាថ្លាមុខហើយនឹងវាកាត់បន្ថយម្ដងតិចម្ដងតិចគេថាខ្ញុំប្លែកច្រើនអញ្ចឹងណាបងនិយាយទៅបើថាភាគរយគឺអាច8ទៅ90បាត់បាត់ច្រើនមែនតើហ្មងហើយមានអារម្មណ៍ថាខ្លួនឯងពីមុនហើយឥឡូវខុសគ្នាឆ្ងាយ ផលិតផល foam លាងមុខឆាកូប៊ីគឺជាផលិតផលដែលផលិតដោយរោងចក្ររបស់ប្រទេសចិនហើយស្តង់ដារគឺហុងកុងតែម្ដងបងប្អូនទាំងអស់គ្នាផលិតផលនេះបានចុះប្រវេទត្រឹមត្រូវអញ្ចឹងនៅពេលដែលបងប្អូនប្រើប្រើបើទំនុកចិត្តប្រើដោយភាពជឿជាក់ពីព្រោះ foam របស់ខ្ញុំអត់មាននៅសារជាតិបកកាត់បណ្ដាយខូចមុខនោះទេ បើតាមលោកអុកញ៉ាយឹមតាស្រង់និងលោកជំទាវលីញូរីបានឲ្យដឹងនៅមុននេះបន្តិចថាបងនិងភរិយាបានធ្វើតាមសន្យាហើយថាវិការ10000ដុល្លារបាញ់រួចរាល់ចូលរួមចំណែកទៅកាន់ប្អូនមុនគេក្នុងការចូលរួមរៃអង្គាសថវិកាសាជាថ្មីទាំងនេះជាសកម្មភាពរួបរួមគ្នាដើម្បីបងប្អូនភាសឹកនិងវីរៈកងទ័ពយើងកំពុងការពារជាតិមាតុភូមិពីចៅឈ្លានពានជូនពរបងប្អូនទាំងអស់ដែលបានចូលរួមរៃអង្គាសថវិកាក៏ដូចជាគ្រឿងបរិភោគជួយដល់ជនភៀសឹកនិងវីរៈកងទ័ពដែលកំពុងច្បាំងជាមួយចៅសៀមពេលនេះព្រមទាំងជូនពរបងប្អូនខ្មែរទាំងអស់សូមជួបតែសេចក្តីសុខសេចក្តីចម្រើនឈ្នះមាឈ្នះសត្រូវគ្រប់ទិសទីមានសុភមង្គលក្នុងក្រុមគ្រួសារជាពិសេសសូមមានសុខភាពល្អគោលរំលឹកថាចាប់តាំងពីសង្គ្រាមថៃឈ្លានពានមកលើទឹកដីកម្ពុជាបើគិតមកដល់ពេលនេះលោកអុកញ៉ាយឹមតាស្រង់និងលោកជំទាវលីញូរីបានរួមចំណែកជួយដល់រាជរដ្ឋាភិបាលដូចជាពុកម៉ែបងប្អូនដែលជាជនភៀសសឹកបងបងវីរៈកងទ័ពដែលលះបង់ឈាមស្រស់សាច់ស្រស់ដើម្បីការពារជាតិមាតុភូមិអស់ជាង100,000ដុល្លារគឺលោកអុកញ៉ានិងលោកជំទាវជួយទៅតាមសមត្ថភាពដែលអាចជួយបាន។